ទូកាភ្នាក់ផ្អើតារាសម្ដែងទេពកញ្ញាបកស្រាយវត្តចម្រៀងពីរោះមិនចាញ់តារាអាជីពឡើយចង់ដឹងរឿងរ៉ាវលំអិតបន្ថែមមានណាលូសូមទទួលស្នាបន្តជាមួយនឹងខ្ញុំបាទទោះបីជាទេពកញ្ញាគឺជាតារាសម្ដែងក៏ពិតមែនប៉ុន្តែថ្មីៗនេះនាងបានបង្ហើបវត្តចម្រៀងមួយបទដែលធ្វើឲ្យអ្នកគ្រប់គ្រងមានការចាប់អារម្មណ៍ហើយក៏មានការលន់មាត់សរសើរថាពីរោះមិនចាញ់អ្នកអាជីពនោះឡើយ បាត់បេះដូងខ្វះស្នាយពើតគឺជាបទចម្រៀងរបស់តារាសម្ដែងទេពកញ្ញាឃើញថាពិតជាមានអត្ថន័យនិងពីរោះម្យ៉ាងរហូតអ្នកគ្រប់គ្រងមួយចំនួនលើកឡើងថាប្រហែលចង់ចាប់អាជីពតារាចម្រៀងមួយទៀតទេដឹងក្នុងនោះក៏មានការលើកឡើងថាហាត់រៀនបន្តិចទៀតទេពកញ្ញាអាចនឹងច្រៀងបានល្អមិនចាញ់អ្នកអាជីពនោះទេទេពកញ្ញាគឺជាតារាសម្ដែងដែលមានទាំងសម្រស់និងសមត្ថភាព ហើយបើកើតមកដល់ពេលនេះនាងលេចមុខនៅក្នុងរឿងជាច្រើនជាពិសេសរឿងភាគទូរទស្សន៍ក្នុងតំណែងជាតួឯកទៀតផងក្នុងរយៈពេលនេះដែរស្រីស្អាតរូបនេះកំពុងតែលេចមុខនៅក្នុងខ្សែភាពយន្តរឿងស្រមោលជីវិតដែលកំពុងចាក់បញ្ចាំងនៅតាមកញ្ចក់ទូរទស្សន៍ប៉ុស្តិ៍លេខ5ក្នុងនោះក៏មានការប្រឡូយថាមានគូស្នេហ៍ជាតារាចម្រៀងល្បីម្នាក់ដូច្នេះហើយទេពកញ្ញាច្រៀងបានល្អបែបនេះសង្ស័យគូស្នេហ៍បង្ហាត់បង្រៀនហើយ ចានិគឺជារឿងមួយដែលគួរឲ្យភ្ញាក់ផ្អើលមែនទែនចំពោះទេពកញ្ញាដែលជាតារាសម្ដែងបានច្រៀងចម្រៀងមួយបទដែលមានចំណងជើងថាបេះដូងខ្វះស្នេហ៍ពិតពិតជាពីរោះខ្លាំងមែនទែនធ្វើឲ្យអ្នកគ្រប់គ្រងជាច្រើនមានការភ្ញាក់ផ្អើលនិងកោតសរសើរមិនដាច់ពីមាត់អំពីទេពកោសល្យរបស់កញ្ញាទាក់ទងទៅនឹងព័ត៌មាននេះក៏បានបញ្ចប់អរគុណប្រិមិត្តដែលតែងតែនិយមគ្រប់គ្រងទៅលើ FB Daily News របស់នាងខ្ញុំប្រសិនបើលោកអ្នកចង់បន្តទទួលបានព័ត៌មានថ្មីៗក្តៅៗផ្លែកៗហើយទាន់ហេតុការណ៍នោះសូមជួយចុច Like Share និង Subscribe លោកឆានែលរបស់នាងខ្ញុំផងដើម្បីបន្តទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតមានពាក្យពេចន៍សម្ដីត្រង់ណាមិនសមរម្យនោះក៏សូមខន្តីភ័យទោសទុកជាមុនផងដែរចាសសូមអរគុណក៏សូមជម្រាបលា